ដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកជំរាបសួរលោកលោកស្រីនិងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយសពិសីតំណាងរាជបកប្រឆាំងធ្វើបេក្ខការប្រជុំសភាដើម្បីសម្រេចករណីលោកកឹមសុខានៅថ្ងៃច័ន្ទនេះលទ្ធផលប្រឡងបាក់ឌុបបេក្ខជន 63668 អ្នកប្រឡងជាប់និង424អ្នកទទួលបាននីតិអេសហជីពថាដំណើរចុះជួបកម្មករញឹកញាប់ពីសំណាក់លោកហ៊ុនសែនជាកាយវិការយកចិត្តទុកដាក់ដោយផ្ទាល់មិនធ្លាប់មាននៅរុស្ស៊ីអាជ្ញាធរចាប់ពួកបាតុករអ៊ីស្លាមដែលសាមគ្គីជាមួយជនជាតិរ៉ូហិញយ៉ានៅភូមាហ្វីលីពីនលោកដូចតែបន្តលើដំកើងអតីតប្រធានត្រីម៉ាកូជាវីរបុរសជាតិ RFE តំណាងរាជគណៈបក្សសង្គ្រោះជាតិនឹងមិនចូលកិច្ចប្រជុំវិសាមញ្ញរបស់រដ្ឋសភាជាតិនៅថ្ងៃច័ន្ទនេះទេជាកិច្ចប្រជុំដែលមានរបៀបវេរៈសំខាន់គឺពិភាក្សាសម្ដេចលើករណីលោកកឹមសុខាដែលត្រូវបានតុលាការចាប់ប្រកាន់និងឃុំខ្លួនពីបទក្បត់ជាតិជំនួសឲ្យការចូលរួមប្រជុំសភាតំណាងរាជនិងសមាជិកប្រសិទ្ធិរបស់គណៈបកប្រឆាំងនឹងទៅមន្ទីរអប់រំការប្រើត្រពាំង plong ក្នុងខេត្តត្បូងឃ្មុំដើម្បីរងចាំសួរសុខទុក្ខលោកកឹមសុខាអមរជនាជួនព័ត៌មានក្រុមអ្នកតំណាងរាជគណៈបកប្រឆាំងមិនចូលប្រជុំសភាដើម្បីសម្រេចលើករណីលោកកឹមសុខាព្រោះតែយល់ថាការប្រជុំវិសាមញ្ញរបស់រដ្ឋសភានោះធ្វើឡើងដោយខុសច្បាប់និងបំពានរដ្ឋធម្មនុញ្ញនេះបើតាមលោកសុនឆៃប្រធានក្រុមអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិដោយយោងតាមមាត្រា 80 នៃរដ្ឋធម្មនុញ្ញលោកសុនឆៃបានបញ្ជាក់ថាការឃុំខ្លួនការចោទប្រកាន់តំណាងរាស្ត្រណាមួយត្រូវផ្អាកតាមមតិភាគច្រើន 3/4 នៃសមាជិកប្រសិទ្ធភាពទាំងមូលដូច្នេះបើគ្មានការចូលរួមពីតំណាងរាស្ត្របកប្រឆាំងទេនោះរដ្ឋសភានឹងគ្មានគោរមគ្រប់គ្រាន់ដើម្បីអនុម័តសម្លេង 3/4 លើករណីលោកកឹមសុខានេះឡើយនេះបើតាមលោកសុនឆៃជំនួសឲ្យការចូលរួមប្រជុំសភាលោកសុនឆៃបានបញ្ជាក់ទៀតថាតំណាងរាស្ត្រនិងសមាជិកព្រឹទ្ធសភារបស់គណៈបកប្រឆាំងនឹងទៅមន្ទីរអប់រំកែប្រែត្រពាំង plong ក្នុងខេត្តត្បូងឃ្មុំដើម្បីរងចាំសួរសុខទុក្ខលោកកឹមសុខាបើទោះបីជាមុននេះចៅក្រមស៊ើបសួរបានបដិសេធសំណើរបស់តំណាងរាស្ត្របកប្រឆាំងរួចម្ដងទៅហើយក៏ដោយបើតាមលោកសុនឆៃដដែលការស៊ើបសួរលើករណីលោកកឹមសុខាបានបិទបញ្ចប់ហើយដោយតុលាការបានសម្រេចចាប់ប្រកាន់និងឃុំខ្លួនបណ្ដោះអាសន្នជាផ្លូវការដូច្នេះក្រុមអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិសង្ឃឹមថាប្រធានពន្ធនាគារត្រពាំង plong នឹងអនុញ្ញាតឲ្យក្រុមអ្នកតំណាងរាស្ត្របានសួរសុខទុក្ខប្រធានគណៈបកប្រឆាំងដែលកំពុងតែជាប់ឃុំសូមជម្រាបជូនថាត្បិតតែលោកកឹមសុខាត្រូវបានចាប់ខ្លួនតាំងពីថ្ងៃទី 3 កញ្ញាក៏ពិតមែនប៉ុន្តែលោកទើបតែត្រូវបានបញ្ជូនទៅឃុំឃាំងនៅក្នុងបន្ទប់ពន្ធនាគារជាមួយអ្នកទោសផ្សេងទៀតនៅថ្ងៃទី 7 កញ្ញាតែប៉ុណ្ណោះក្រុមគ្រួសារលោកកឹមសុខាបានអះអាងថាលោកកឹមសុខាមានជំងឺជាប់ខ្លួនហើយត្រូវទទួលទានថ្នាំឲ្យបានជាប់ជាប្រចាំនេះគឺជាមូលហេតុមួយដែលធ្វើឲ្យក្រុមមេធាវីការពីក្តីស្វះស្វែងរកលទ្ធភាពផ្លាស់ប្ដូរកន្លែងឃុំខ្លួនលោកកឹមសុខាពីខេត្តត្បូងឃ្មុំមកនៅភ្នំពេញវិញសូមជម្រាបជូនថាលោកកឹមសុខាត្រូវបានតុលាការចាប់ប្រកាន់ពីបទសន្តិភាពដោយសារតែការថ្លែងសារនយោបាយដែលលោកបានធ្វើតាំងពីឆ្នាំ 2013 នៅឯប្រទេសអូស្ត្រាលីស្នងការនគរបាលខេត្តត្បូងឃ្មុំនៅល្ងាចមិញនេះបានសម្រេចបញ្ជូនសមត្ថកិច្ចចម្រុះបន្ថែមទៀតនិងមានការដាក់កម្លាំងទាហានសរុបជិត 300 នាក់ដើម្បីការពារសុវត្ថិភាពនៅមណ្ឌលម3ឬពន្ធនាគារត្រពាំង plong ជាមណ្ឌលឃុំខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិចំណែកគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបកសង្គ្រោះជាតិនៅជុំវិញនេះតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនបានបន្តថ្កោលទោសយ៉ាងដាច់អហង្ការចំពោះការប្រើប្រាស់កងកម្លាំងប្រដាប់អាវុធចូលទៅចាប់វាយខ្នោះលោកកឹមសុខាដោយចាត់ទុកថាជាការរំលោភអភ័យឯកសិទ្ធិសភាសេចក្តីថ្លែងការណ៍ដដែលបន្តថាលោកកឹមសុខានៅតែជាប្រធានគណៈបកសង្គ្រោះជាតិបើទោះបីជាត្រូវឃុំខ្លួនយ៉ាងណាក៏ដោយលទ្ធផលនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនៅក្នុងឆ្នាំសិក្សា 2017 នេះគឺបេក្ខជនចំនួន 63668 នាក់បានប្រឡងជាប់ស្មើនឹង 63 កណ្ដោះសញ្ញា 84% ដោយនៅក្នុងនោះសិស្សជាប់នីតិអេមានការកើនឡើងរហូតដល់ 424 នាក់អេងគឹមហុងរាយការណ៍
ក្នុងចំណោមបេក្ខជនទទួលបាននីតិអេ424នាក់គឺនៅភ្នំពេញមានចំនួនច្រើនជាងគេរហូតដល់ទៅ194នាក់បន្ទាប់មកខេត្តសៀមរាប47នាក់ចំណែកខេត្តកណ្ដាល26នាក់បាត់ដំបង32នាក់កំពតនិងកំពង់ចាមមានចំនួន21នាក់ប្រៀបធៀបកាលពីឆ្នាំទៅសិស្សទទួលបាននីតិអេនៅឆ្នាំនេះមានការកើនឡើង19នាក់ក្រៅពីសិស្សទទួលបាននីតិអេមានចំនួន424នាក់ហើយនោះនីតិ B មានចំនួន2464នាក់ C 5000នាក់ D 9132នាក់46657នាក់គូបញ្ជាក់ថាបេក្ខជនប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនៅឆ្នាំនេះមានការកើនឡើងជាងឆ្នាំ2016ដែលមានបេក្ខជនប្រឡងជាប់សរុប63668នាក់ស្មើនឹង 63% ក្នុងចំណោមបេក្ខជនមានវត្តមានប្រឡង99728នាក់ក្នុងនោះបេក្ខជនប្រឡងចប់ថ្នាក់វិទ្យាសាស្ត្រមានចំនួន34234នាក់ចំណែកថ្នាក់វិទ្យាសាស្ត្រសង្គមមានចំនួន29434នាក់រីឯបេក្ខជនប្រឡងជាប់កាលពីឆ្នាំ2016មានចំនួន55753នាក់ស្មើនឹង 62% ក្នុងចំណោមបេក្ខជនប្រឡងជិត90000នាក់ដែលឡែកនៅថ្ងៃទី10កញ្ញានេះដែរក្រសួងអប់រំក៏បានបង្ហាញថាមានបេក្ខជន28នាក់ផ្សេងទៀតត្រូវបានធ្លាក់ដោយស្វ័យប្រវត្តិក្រោយកើតមានករណីប្រឡងជំនួសបដូរលេខតុលួចចម្លងប្រើប្រាស់ទូរស័ព្ទដៃយកសំណើឯកសារម៉ាស៊ីនគិតលេខចូលក្នុងបន្ទប់ប្រឡងចំណែកបុគ្គលិកអប់រំដែលបានប្រព្រឹត្តខុសឆ្គងក្នុងដំណើរការប្រឡងក៏ទទួលបានទណ្ឌកម្មខាងវិន័យដែររួមមានការស្ដីបន្ទោសផ្ទាល់មាត់ស្ដីបន្ទោសជាលិលាអក្សរស្ដីបន្ទោសជាទម្ងន់លុបឈ្មោះចេញពីតារាងឡើងឋានន្តរស័ក្តិ2ឆ្នាំផ្អាកមិនឲ្យចូលរួមជាមួយគណៈមេប្រយោគ1ឆ្នាំនិងផ្អាកលែងឲ្យចូលរួមដំណើរការប្រឡងនៅថ្ងៃទី11កញ្ញានេះក្រសួងអប់រំយុវជននិងកីឡានឹងបន្តប្រកាសលទ្ធផលនៅតាមបណ្ដាខេត្តនានាទាំងអស់ការប្រកាសលទ្ធផលនេះធ្វើឡើងនៅតាមមណ្ឌលប្រឡងនីមួយៗនិងនៅលើបណ្ដាញសង្គម Facebook ផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាចំណែកក្រសួងការងារប្រកាសផ្ដល់អាហារូបករណ៍ជាង 11003 កន្លែងរួមមានថ្នាក់បរិញ្ញាបត្របច្ចេកវិទ្យាឬឯកទេសសញ្ញាបត្រវិស្វករសញ្ញាបត្រជាន់ខ្ពស់ឬបរិញ្ញាបត្ររំបច្ចេកទេសឬឯកទេសព្រមទាំងសញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈលើមុខជំនាញដែលទីផ្សារការងារកំពុងមានតម្រូវការនេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងការងារកាលពីថ្ងៃទី30សីហាបន្ទាប់ពីបិទកាសែតមិនដល់មួយសប្តាហ៍ផងចាងវ៉ាកាសែត The Cambodia Daily កាលពីម្សិលមិញបានសរសេរលិខិតមួយជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីសូមឲ្យជួយដោះស្រាយបញ្ហាពន្ធដារដែលកាសែតខ្មែរអង់គ្លេសមួយនេះបានជំពាក់ដល់ជាង$6 លានអាមេរិកប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានអះអាងថាបញ្ហាសូមលើកលែងការបង់ពន្ធដារកាសែតនេះដែលបានជំពាក់រដ្ឋនោះមិនអាចទទួលយកបាននោះទេវ៉ាន់សកុនធីរីកានៅក្នុងលិខិតកម្រាស់ពីទំព័ររបស់ខ្លួនលោកស្រី Deborah Christensen ដែលជាម្ចាស់កាសែត The Cambodia Daily បានជម្រាបប្រាប់ទៅលោកហ៊ុនសែនថាការបិទកាសែត The Cambodia Daily គឺមិនជាប់ពាក់ព័ន្ធនឹងរឿងនយោបាយនោះទេក៏ប៉ុន្តែវាគ្រាន់តែការឡើងចៃដន្យក្នុងពេលដំណើរគ្នានៃការបិទអង្គការអាមេរិក NDI តែប៉ុណ្ណោះលើសពីនេះទៅទៀតលោកស្រីក៏បានសម្ដែងនៅការសោកស្ដាយដែលមានការអធិប្បាយជាច្រើនដែលបានទាញការបិទកាសែត The Cambodia Daily ភ្ជាប់ទៅនឹងរឿងនយោបាយហើយថែមទាំងចោទរដ្ឋាភិបាលកម្ពុជាថាព្យាយាមបំបិទសិទ្ធិសេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាសម្រាប់លោកស្រីទាំងវ៉ាន់សេរីភាពសារព័ត៌មាននៅកម្ពុជាមិនអាក្រក់ដោយការលើកឡើងនោះទេជាមួយនឹងការបង្ហាញជំហរដ៏ទន់ភ្លន់បែបនេះលោកស្រី Deborah Christensen ក៏បានស្នើសុំឲ្យសង្ឃឹមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពិតជាអាចដោះស្រាយបញ្ហារវាងកាសែត The Cambodia Daily ជាមួយនឹងអគ្គនាយកដ្ឋានពន្ធដារដើម្បីឲ្យកាសែតនេះអាចដំណើរការឡើងវិញបើតាមលោកស្រីចាងវ៉ាងរដែលការដំណើរការឡើងវិញនេះអាចនឹងឲ្យជនជាតិខ្មែរចំនួន45នាក់មានការងារធ្វើឡើងវិញនិងបុគ្គលិកអង្គការ World Assistance for Cambodia and Japan Relief for Cambodia ចំនួនជាង100នាក់មិនប្រឈមនឹងការបាត់បង់ការងារលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានអះអាងថាបញ្ហាសុំលើកលែងការបង់ពន្ធដែលកាសែត The Cambodia Daily នៅជំពាក់រដ្ឋនេះមិនអាចទទួលយកបានទេលោកអះអាងទៀតថាម្ចាស់កាសែតនេះត្រូវតែបង់ពន្ធចូលរដ្ឋជាដាច់ខាតមិនអាចចង់រួចខ្លួនមកធ្វើក្រដាស់មួយសន្លឹកបែបនេះបាននោះទេ
កាសែត The Cambodia Daily បានបិទទ្វារកាលពីថ្ងៃទី4 កញ្ញាដែលជាថ្ងៃផុតអសន្នប័ត្រដែលអគ្គនាយកដ្ឋានពន្ធដារកំណត់ឲ្យកាសែតនេះបង់ពន្ធចំនួន $6.4 លានអាមេរិកបើទោះបីជាបានបិទទ្វារក៏ពិតមែនក៏ប៉ុន្តែនៅថ្ងៃទី6 កញ្ញាអគ្គនាយកដ្ឋានពន្ធដារក៏បានដាក់ពាក្យបណ្ដឹងថ្នាក់ដឹកនាំនៃកាសែតនេះចំនួន 3 រូបគឺលោកស្រី Deborah Christel លោកដុល្លារ Eric Steele និងលោក Bernard Kriser ពីបទគេចបេះពន្ធនិងការប្រព្រឹត្តអំពើរស័ក្តិដល់ការអនុវត្តបទបញ្ញត្តិស្តីពីពន្ធដារមួយថ្ងៃក្រោយមកពលគឺនៅថ្ងៃទី7 កញ្ញាលោក Bernard Kriser អតីតចាងវ៉ាងកាសែត The Cambodia Daily និងជាឪពុករបស់លោកស្រី Deborah Christel បានសរសេរលិខិតមួយច្បាប់ទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយបានសូមទទួលខុសត្រូវទាំងស្រុងលើកាសែត The Cambodia Daily ពីឆ្នាំ 1993 ដល់ខែមីនាឆ្នាំ 2017 គឺជាចន្លោះពេលដែលលោកនៅកាន់កាប់កាសែត The Cambodia Daily មុនកូនស្រីមួយចំនួនយ៉ាងណាក៏ដោយអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារកម្ពុជាលោកគង់វិបុលបានប្រាប់សារព័ត៌មាននៅក្នុងស្រុកថារឿងនីតិបុគ្គលគឺជារឿងនីតិបុគ្គលមិនអាចចេះតែមាននរណាមកសុំទទួលខុសត្រូវនោះទេលោកថារឿងជំពាក់ពន្ធរបស់រដ្ឋត្រូវតែសងជាដាច់ខាតលោកគង់វិបុលក៏បានបញ្ជាក់ទៀតថាសំណុំរឿងនេះស្ថិតក្នុងដៃតុលាការហើយដូច្នេះទុកឲ្យតុលាការចាត់ការទៅតាមផ្លូវច្បាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដឹកនាំគណៈបព្វជិជាន់ខ្ពស់ទៅចូលរួមពិធីតាំងពិព័រណ៍ចិនអាស៊ានលើកទី14ពីថ្ងៃទី11ដល់ថ្ងៃទី13ខែកញ្ញានៅក្នុងពិធីជួបសម្ដែងសម្ដាជាមួយកម្មករនយោជិត 4000 នាក់កាលពីម្សិលមិញនាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងថាក្រុងនឹងជួបជាមួយមេដឹកនាំចិនហើយប្រធានបទធំដែលនឹងត្រូវលើកយកមកពិភាក្សាគ្នានោះគឺការពង្រីកទីផ្សាររបស់ចិនដើម្បីនាំទំនិញពីកម្ពុជាទៅកាន់ប្រទេសចិននៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសចុះថ្ងៃទី9 កញ្ញាបានឲ្យដឹងថានៅក្នុងដំណើរទស្សនកិច្ចនេះលោកហ៊ុនសែននឹងជួបជាមួយឧបនាយករដ្ឋមន្ត្រីចិនអភិបាលខេត្តខ្វាំងស៊ីនិងរដ្ឋមន្ត្រីទំនាក់ទំនងអន្តរជាតិមជ្ឈិមបកកុម្មុយនីសចិនក្រៅពីជួបថ្នាក់ដឹកនាំចិនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏មានការវិភាគជួបសម្ដែងសម្ដាលជាមួយនិស្សិតកម្ពុជាដែលកំពុងសិក្សានៅប្រទេសចិនផងដែរកាលពីម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបន្តជួបសម្ដែងសម្ដាលជាមួយកម្មករនិងម្ចាស់រោងចក្រនៅមជ្ឈមណ្ឌលកោះពេជ្រទន្ទឹមនឹងនេះខាងសហជីពមើលឃើញថាដំណើរចុះជួបកម្មករញឹកញាប់ពីសំណាក់លោកហ៊ុនសែនជាកាយវិការយកចិត្តទុកដាក់ដោយផ្ទាល់ដោយមិនធ្លាប់មានអេងគឹមហុងរីកាជំនួបនៅថ្ងៃអាទិត្យនេះរវាងលោកហ៊ុនសែននិងកម្មករនេះធ្វើឡើងជាលើកទី7ហើយនៅមជ្ឈមណ្ឌលកោះពេជ្រក៏ដូចជាដំណើរចុះទៅកាន់តំបន់សេដ្ឋកិច្ចពិសេសភ្នំពេញសួនឧស្សាហកម្មវឌ្ឍន2និងសួនឧស្សាហកម្មកាណាឌីយ៉ាក្នុងជំនួបជាមួយកម្មករលោកហ៊ុនសែនតែងបានអំពាវនាវសូមឲ្យកម្មករនិងប្រជាប្រដ្ឋចូលរួមថែរក្សាសន្តិភាពនិងការអភិវឌ្ឍបន្ថែមលើការអំពាវនាវនេះលោកហ៊ុនសែនក៏បានផ្ដល់សេចក្តីសម្រេចភ្លាមៗដល់កម្មកររួមមានការបញ្ចុះតម្លៃទឹកមកត្រឹម450រៀលក្នុង1គីឡូវ៉ាត់ម៉ោងផ្ដល់របបគាំពារសន្តិសុខសង្គមដល់កម្មករចាប់ពីឆ្នាំ2018គឺមានន័យថានយោជកនឹងបង់ថ្លៃរបបសន្តិសុខសង្គម 100% ជំនួសកម្មករកម្មការនីជាមួយគ្នានេះកម្មករកម្មការនីក្នុងវិស័យកាត់ដេរកម្មករសំណង់និងសន្តាគារជាដើមគឺទទួលបានការពិនិត្យព្យាបាលជំងឺនៅមន្ទីរពេទ្យរដ្ឋដោយឥតគិតថ្លៃតាមរយៈមូលនិធិសមត្ថភាពចំណែកស្ត្រីមានផ្ទៃពោះក្រោយសម្រាប់កូនគឺទទួលបានការឈប់សម្រាក3ខែនិងទទួលបានប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាល 40,000 រៀលសម្រាប់បានកូនភ្លោះទទួលបានប្រាក់ 80,000 រៀលនិងសម្រាប់កូនភ្លោះ3គឺទទួលបាន 1,20,000 រៀលរួមនឹងការឧបត្ថម្ភប្រាក់ផ្ទាល់ខ្លួនបន្ថែមទៀតពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ថែមពីលើនេះកម្មករកម្មការនីនៅទូទាំងប្រទេសនឹងទទួលបានសេវាជិះឡានក្រុងសាធារណៈដោយមិនគិតថ្លៃរយៈពេល2ឆ្នាំក៏មានដែរការផ្ដល់ប្រាក់សោធននិវត្តន៍ដែលនឹងទទួលបានចំនួន 80% នៃប្រាក់ខែដែលខ្លួនធ្លាប់ទទួលបាននៅពេលធ្វើការតាមរយៈការផ្ដល់ជូននេះសហជីពបារម្ភពីប្រសិទ្ធភាពនៃការអនុវត្តខ្លាចមិនដោយការសន្យាព្រោះថានេះជាពេលវេលាមួយគៀកនឹងការបោះឆ្នោតជាតិនាឆ្នាំក្រោយនេះបើតាមលោកអាត់ធុនប្រធានសហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាលោកបន្ថែមថាប្រមុខរដ្ឋាភិបាលគួរតែងាកមកជួបកម្មករដែលរងគ្រោះនិងសហជីពឯករាជ្យបន្ថែមទៀតដើម្បីទទួលបានព័ត៌មានកាន់តែច្រើនសូមបញ្ជាក់ជូនថាកម្ពុជាមានរោងចក្រកាត់ដេរនិងសហគ្រាសផ្សេងទៀតគឺមានចំនួន 11,168 កន្លែងដែលបានផ្ដល់ការងារជូនដល់ពលរដ្ឋកម្ពុជាប្រមាណជា 1 លាននាក់យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិដែលនិយាយអំពីវិបត្តិជនជាតិរ៉ូហិញយ៉ាថ្ងៃទី10 កញ្ញាប៉ូលីសរុស្ស៊ីបានឃាត់ខ្លួនបាតុករជាង100នាក់ដែលជួបជុំគ្នានៅក្នុងទីក្រុង Saint Petersburg ដើម្បីតវ៉ាទល់នឹងអំពើហិង្សាពីខាងអំណាចភូមាទៅលើជនជាតិភាគតិចរ៉ូហិញយ៉ាកាន់សាសនាអ៊ីស្លាមរស់នៅក្នុងប្រទេសនេះប្រទេសជាដៃគូទិញអាវុធពីរុស្ស៊ីយើងស្ដាប់កៅជាយ៉ាពីទីក្រុងម៉ូស្គូ
ទោះបីមានការហាម5ពីខាងអាជ្ញាធររុស្ស៊ីនិងការអំពាវនាវពីខាងថ្នាក់ដឹកនាំសហគមន៍អ៊ីស្លាមកុំឲ្យធ្វើបាតុកម្មប្រឆាំងក្តីក៏មានមនុស្សប្រមាណ200នាក់បានទៅជួបជុំគ្នានៅលើទីលានមុខវាំងចំកណ្ដាលក្រុងសាំងពេតឺស្ប៊ូកជាអតីតរាជធានីនៃចក្រភពរុស្ស៊ីពួកគេនោះត្រូវបានប៉ូលីសឃាត់ខ្លួនដល់ទៅជាង100នាក់ហើយពីក្នុងចំណោមអ្នកទាំងនោះមានម្នាក់បានស្រែកឲ្យពួកអ្នកកាសែតឮហេតុដូចម្តេចបានជាពួកអ្នកកាន់សាសនាអ៊ីស្លាមមានទោសជានិច្ចហេតុដូចម្តេចក៏គេចាប់ពួកយើងមួយសប្តាហ៍មុនគត់នៅពីមុខស្ថានទូតភូមាក្នុងរដ្ឋធានីម៉ូស្គូមានប្រជាពលរដ្ឋរុស្ស៊ីដែលកាន់សាសនាអ៊ីស្លាមជាង1000នាក់បានធ្វើមីទីងដែលគ្មានសេចក្តីអនុញ្ញាតរបស់សាលាក្រុងដោយស្ថិតក្រោមភ្នែកឃ្លាំមើលយ៉ាងដិតដល់ពីខាងប៉ូលីសលុះនៅថ្ងៃបន្ទាប់មកពេលដែលមានមនុស្សរាប់សិបនាក់ទៅជួបជុំគ្នាជាថ្មីនៅទីនោះប៉ូលីសក៏ចាប់ពួកគេអស់17នាក់ដែលសុទ្ធតែមានដើមកំណើតមកពីតំបន់ភ្នំកូកាសខាងជើងជាតំបន់ដែលប្រជាជនជាទូទៅកាន់សាសនាអ៊ីស្លាមថ្ងៃច័ន្ទនោះឯងក្នុងក្រុងគ្រូស្នីរដ្ឋធានីសាធារណរដ្ឋឈេជនីមានបាតុកររាប់ពាន់នាក់បាននាំគ្នាសម្ដែងការជួយឈឺឆ្អាលចំពោះជោគវាសនាជនជាតិរ៉ូហីញ៉ាទៅតាមសេចក្តីអំពាវនាវរបស់មេដឹកនាំទឹកដីនេះលោករ៉ាំហ្សានកាឌឺរ៉ូដែលជាសញ្ញានៃការខ្វែងគំនិតដ៏កម្រមានជាមួយនឹងគូជំហរផ្លូវការរបស់វិមានក្រំឡាំងលោកនៅថ្ងៃអង្គារលោកប្រធានាធិបតីវ្លាឌីមៀពូទីនដោយថ្លែងជំទាស់នឹងការប្រើអំពើហិង្សាណាក៏ដោយបានអំពាវនាវរដ្ឋអំណាចភូមិឲ្យក្តាប់សសនការក្នុងដៃខ្លួនទៅគាត់បានច្រានចោលការរិះគន់ស្អីណាពីខាងលោកកាឌឺរ៉ូទាំងយល់ថាបុគ្គលណាក៏ដោយសុទ្ធតែមានសិទ្ធិបញ្ចេញមតិផ្ទាល់ខ្លួនរុស្ស៊ីជាដៃគូរបស់ភូមាហើយប្រទេសទាំងពីរក្នុងឆ្នាំមុនបានចុះកិច្ចព្រមព្រៀងស្តីអំពីសារប្រតិបត្តិការវិស័យយោធាដែលប្រមើលលួចយន្តហោះចម្បាំងនិងប្រព័ន្ធកំភ្លើងធំម៉ាករុស្ស៊ីឲ្យទៅភូមាចំណែកក្រុមប្រដាប់អាវុធទ័ពព្រៃរ៉ូហិញ៉ានៅថ្ងៃអាទិត្យបានប្រកាសជាឯកតោភាគីបទច្បាញ់រដ្ឋអាឃីនដើម្បីបើកផ្លូវឲ្យជំនុំមនុស្សធម៌ដល់ប្រជាជនរ៉ូហិញ៉ារាប់ម៉ឺននាក់ដែលកំពុងរត់គេចចេញពីអំពើហិង្សាតាំងពីចុងខែសីហាតាមអង្គការសហប្រជាជាតិគេត្រូវការជាបន្តថវិកាជំនួយប្រមាណ$77 លានសម្រាប់ផ្ដល់ជំរកនិងអាហារដល់ជនជាតិរ៉ូហិញ៉ាដែលមានចំនួនជិត3សែននាក់ដែលកំពុងរត់ភៀសខ្លួនទៅកាន់ទឹកដីបង់ក្លាដេសថ្ងៃច័ន្ទ11កញ្ញាឆ្នាំ2017នេះប្រសិនបើអតីតមេដឹកនាំផ្ដាច់ការហ្វីលីពីនក៏លោកហ្វេឌីណាំងម៉ាកូសនៅមានជីវិតនោះលោកត្រូវប្រារព្ធខួប100ឆ្នាំនៅថ្ងៃអាទិត្យម្សិលមិញប្រធានាធិបតីហ្វីលីពីនឌូតេតេបានបន្តលើកតម្កើងលោកម៉ាកូសជាវីរបុរសជាតិលោកឌូតេតេបានអនុញ្ញាតឲ្យមានថ្ងៃឈប់សម្រាក11កញ្ញានេះនៅខេត្តអ៊ីលីកូណូតេដែលស្ថិតនៅក្នុងតំបន់របស់អតីតមេដឹកនាំម៉ាកូសយើងស្ដាប់ព្រមសឿនសូលីណាតាំងពីឡើងកាន់អំណាចមកលោកឌីតាទីនៅតែបង្ហាញមោទនភាពដែលហ្វីលីពីនធ្លាប់ស្ថិតក្រោមការដឹកនាំរបស់លោកហ្វេឌីណាំងម៉ាកូសលោកម៉ាកូសត្រូវបានគេស្គាល់ថាជាមេដឹកនាំផ្ដាច់ការដែលបានដាក់ចេញច្បាប់អាញាសឹកក្នុងប្រទេសលោកត្រូវបានប្រជាជនផ្ដួលរលំនៅឆ្នាំ1986លោកម៉ាកូសរងការចាប់ប្រកាន់ពីបទពុករលួយបង្វែរលុយជាតិ$10,000 លាននិងបំពានសិទ្ធិមនុស្សធ្វើឲ្យប្រជាជនរាប់ពាន់នាក់ស្លាប់រងទារុណកម្មឬក៏ជាប់ពន្ធនាគារគ្មានសមាជិកណាម្នាក់ក្នុងក្រុមលោកម៉ាកូសទទួលទោសទេដោយឡែកលោកម៉ាកូសបានភៀសខ្លួនគេចចេញពីការបះបោរក្នុងប្រទេសចេញទៅរស់នៅអាមេរិកជាមួយក្រុមគ្រួសារនៅឆ្នាំ1986ហើយលោកបានទទួលមរណភាពឆ្នាំ1989លោកហ្វេឌីណាំងម៉ាកូសរងការចាប់ប្រកាន់ថាបំពានសិទ្ធិមនុស្សយ៉ាងណាក៏ដោយចុះក៏ប្រធានាធិបតីហ្វីលីពីនឌូតេទីនៅតែកាន់ជើងលោកម៉ាកូសហើយកាលពីខែវិច្ឆិកាឆ្នាំមុននេះថែមទាំងបានអនុញ្ញាតឲ្យបញ្ចុះសពលោកម៉ាកូសនៅទីកន្លែងបញ្ចុះសពវីរបុរសជាតិហ្វីលីពីនទៀតផងថ្ងៃប្រហោះកន្លងទៅលោកឌីតាទីបានអនុញ្ញាតឲ្យប្រជាជននៅតំបន់អ៊ីលីកូស្នុកទីជាតំបន់របស់មេដឹកនាំម៉ាកូសបានឈប់សម្រាកការងារថ្ងៃ11កញ្ញានេះលោកឌីតាទីលើកឡើងថាសម្រាប់ប្រជាជននៅទីនោះលោកម៉ាកូសជាប្រធានាធិបតីធំបំផុតរបស់ហ្វីលីពីនដូច្នេះរាល់ការរិះគន់លោកម៉ាកូសគឺជារឿងផ្ដេសផ្ដាសសូមបញ្ជាក់ដែរថាលោកឌីតាទីខ្លួនឯងក៏រងការចាប់ប្រកាន់ដែរថារំលោភសិទ្ធិមនុស្សដោយសារយុទ្ធនាការបង្ក្រាបគ្រឿងញៀនក្នុងស្រុកសប្តាហ៍ថ្ងៃនេះលោកឌីតាទីដើរតួនាទីសំខាន់ក្នុងការលើកស្ទួយគ្រួសាររបស់អតីតមេដឹកនាំម៉ាកូសឲ្យមានវត្តមានក្នុងអំណាចនយោបាយបែបយ៉ាងកូនប្រុសលោកឌីតាទីកន្លងមកបានចាញ់ឆ្នោតក្នុងការដណ្ដើមកៅអីអនុប្រធានាធិបតីប៉ុន្តែលោកឌីតាទីបានគាំទ្រកូនប្រុសរបស់លោកម៉ាកូសក្នុងការដាក់ពាក្យប្តឹងទៅលទ្ធផលបោះឆ្នោតគួររំលឹកថាការបោះឆ្នោតតំណែងអនុប្រធានាធិបតីនិងតំណែងប្រធានាធិបតីធ្វើឡើងដាច់ដោយឡែកពីគ្នានៅហ្វីលីពីន
ថ្ងៃអាទិត្យសារព័ត៌មានអាល្លឺម៉ង់ចុះផ្សាយបទសម្ភាសន៍ដែលធ្វើជាមួយប្រមុខដឹកនាំអង្គការមេកែលក្នុងដំណើរស្រាយវិបត្តិកូរ៉េខាងជើងលោកស្រីមេកែលចង់ឃើញការចរចាការទូតមួយដែលយកគំរូតាមកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ប៉ុន្តែបារាំងវិញមានចំហទៅរកអាមេរិកនិងជប៉ុនដែលចង់ពង្រឹងទណ្ឌកម្មបន្ថែមសម្ពាធលើក្រុងព្យុងយ៉ាងកាលពីថ្ងៃសៅរ៍កូរ៉េខាងជើងបានទាមទារឲ្យបារាំងធ្វើគំរូបញ្ឈប់កម្មវិធីនុយក្លេអ៊ែររបស់ខ្លួនជាការឆ្លើយតបទៅនឹងបារាំងដែលបានលើកឡើងថានុយក្លេអ៊ែរកូរ៉េខាងជើងគំរាមរហូតដល់ទ្វីបអឺរ៉ុបកាលពីម្សិលមិញក្រុមប្រឹក្សាអង្គការសហប្រជាជាតិត្រូវប្រជុំគ្នាដើម្បីបោះឆ្នោតលើសេចក្តីសម្រេចសារដែលអាមេរិកបន្ថែមទណ្ឌកម្មលើកូរ៉េខាងជើងប្រទេសដែលមិនគោរពតាមទទួលយកកូតាជនអន្តោប្រវេសន៍ទៅតាមការបែងចែកនៅក្នុងចំណោមប្រទេសសមាជិកអឺរ៉ុបអាចនឹងប្រឈមមិនទទួលយកជំនួយពីសហភាពអឺរ៉ុបនេះបើតាមការប្រកាសរបស់លោកស្រីនាយករដ្ឋមន្ត្រីអាល្លឺម៉ង់អង្គការមេកែលកាលពីថ្ងៃអាទិត្យម្សិលមិញនៅក្នុងពេលដែលអឺរ៉ុបកំពុងប្រឈមនឹងវិបត្តិជនអន្តោប្រវេសន៍ដ៏ធ្ងន់ធ្ងរមិនធ្លាប់មានអាល្លឺម៉ង់ជាប្រទេសអឺរ៉ុបនាំមុខគេដែលទទួលយកជនភៀសខ្លួនក្នុងចំនួនដ៏ច្រើនដែលនៅក្នុងភាគច្រើនជាជនជាតិភៀសខ្លួនស៊ីរីវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តពីនេះលោកអ្នកបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះមានដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់យារស័ព្ទដែលលើកឡើងអំពីគណៈបក្សសង្គ្រោះជាតិមិនចូលប្រជុំរដ្ឋសភានៅថ្ងៃទី11កញ្ញានេះក្រោយមកគឺជានាទីទស្សនព្រឹត្តិការណ៍ពិភពលោកដែលបូលីណាវីដែលមានបទអន្តរាគមន៍អំពីសហភាអាមេរិកអនុម័តច្បាប់ជាកញ្ចប់ដើម្បីបញ្ជាការផ្អាកដំណើរការរដ្ឋាភិបាលសហព័ន្ធនាទីទស្សនសារព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជូនដល់យារស័ព្ទនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានលោកអ្នកនាងបានស្ដាប់នាទីបទចការដែលរៀបចំជូនដល់អំណវិនដែលនិយាយអំពីពលរដ្ឋប្រតិកម្មនិងការបិទវិទ្យុ FM និងការចាប់ខ្លួនលោកកឹមសុខាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរដ្ឋសភាបានសម្រេចកំណត់យកថ្ងៃ11កញ្ញាជាថ្ងៃប្រជុំរដ្ឋសភាវិសាមញ្ញនីតិកាលទី5ដើម្បីសម្រេចលើសំណុំរឿងលោកកឹមសុខាប៉ុន្តែលោកសុនឆៃបានបញ្ជាក់ជាថ្មីម្ដងទៀតថាសមាជិកសភាមកពីគណៈបក្សសង្គ្រោះជាតិនឹងមិនចូលរួមប្រជុំរដ្ឋសភានេះឡើយលោកថាការមិនចូលរួមនេះគឺដើម្បីរារាំងការសម្រេចរបស់សភាក្នុងការផ្ដល់សិទ្ធិឲ្យអាជ្ញាធរមានសមត្ថកិច្ចបន្តឃាត់ខ្លួននិងឃុំខ្លួនលោកកឹមសុខាដែលខុសច្បាប់ប៉ុន្តែការសម្រេចនេះត្រូវបានអ្នកនាំពាក្យសភាមកពីគណៈបកប្រជាជនកម្ពុជាថាមិនអាចរារាំងដំណើរការប្រជុំនៅថ្ងៃទី11កញ្ញានេះឡើយតទៅនេះសូមស្ដាប់សេចក្តីរាយការណ៍របស់យារស័ព្ទសភានឹងពិនិត្យវិភាសាលើរបាយការណ៍របស់សមាជិកអំពីការចាប់ខ្លួនលោកកឹមសុខាក្រោយមកសភានឹងសម្រេចថាតើអាជ្ញាធរមានសមត្ថកិច្ចអាចបន្តឃាត់ខ្លួនឃុំខ្លួនចោទប្រកាន់ទៅលើលោកកឹមសុខាទៀតឬក៏ត្រូវទម្លាក់បទចោទលោកសុនឆៃប្រធានក្រុមតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិបញ្ជាក់ថាតំណាងរាស្ត្រគណៈបកប្រឆាំងនឹងមិនចូលរួមប្រជុំរដ្ឋសភាវិសាមញ្ញនីតិកាលទី11កញ្ញានេះឡើយលោកបញ្ជាក់ថាតាមមាត្រា80រដ្ឋធម្មនុញ្ញអវត្តមានរបស់តំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិក្នុងកិច្ចប្រជុំនេះសភានឹងមិនអាចសម្រេចឲ្យអាជ្ញាធរមានសមត្ថកិច្ចចាត់វិធានការលើលោកកឹមសុខាបានទេយើងបានសម្រេចពីម្សិលមិញណាក្នុងកិច្ចប្រជុំក្រុមសភាគណៈបក្សសង្គ្រោះជាតិហើយក្រុមសភាយើងបានសម្រេចជាឯកច្ឆន្ទមិនចូលរួមទេមូលហេតុដែលយើងមិនចូលរួមគឺយើងយល់ថាការប្រជុំថ្ងៃច័ន្ទទី11ខែកញ្ញានេះក្នុងការដល់សិទ្ធិដល់អាជ្ញាធរបន្តចាប់ខ្លួននិងឃុំខ្លួនឲ្យតាមកម្មសិក្ខានេះគឺជាទង្វើខុសច្បាប់គឺជាការបំពានទៅលើអភ័យឯកសិទ្ធិសភារបស់អ្នកតំណាងរាស្ត្រហើយនីតិវិធីដែលធ្វើនេះគឺមិនស្របទៅតាមគោលការណ៍នៃមាត្រា80ទាល់តែសោះមាត្រា80រដ្ឋធម្មនុញ្ញកម្ពុជាចែងថាសេចក្តីសម្រេចរបស់គណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាត្រូវដាក់ជូនសម័យប្រជុំរដ្ឋសភាខាងមុខដើម្បីអនុម័តតាមមតិភាគច្រើន2/3នៃសមាជិករដ្ឋសភាទាំងមូលក្នុងករណីទាំងអស់ខាងលើនេះការឃុំខ្លួនការចោទប្រកាន់តំណាងរាស្ត្រណាមួយត្រូវផ្អាកប្រសិនបើរដ្ឋសភាបានបញ្ចេញមតិឲ្យផ្អាកតាមមតិភាគច្រើន3/4នៃចំនួនសមាជិករដ្ឋសភាទាំងមូល
ផ្ទុយទៅវិញអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងបញ្ជាក់ថាបើទោះបីជាគ្មានដំណើររាសមកពីគណៈបកប្រឆាំងក៏សភានៅតែអាចសម្រេចបានដែរដោយលោកថាផ្អែកលើប្រកាស41នៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាយល់លើច្បាប់ណាក្នុងរដ្ឋធម្មនុញ្ញហ្នឹងអត់មាននិយាយពីគោរម3ពី4ទេក្នុងរដ្ឋធម្មនុញ្ញអត់មានទេអញ្ចឹងក្នុងបទបញ្ជាផ្ទៃក្នុងប្រកាស41ក្នុងកេរីដែលគោរមអត់មានចែងក្នុងបទបញ្ជាផ្ទៃក្នុងយើងអនុវត្តប្រកាស41គឺយើងសម្រេចយកពីខាងពីខាងតែខាងពីកន្លែងខាងដើម្បីប្រជុំអានេះគឺដើម្បីហ្នឹងពីច្រើនតែខាងដើម្បីប្រជុំអញ្ចឹងលោកនៅសន្និអាងលើច្បាប់អីដែរក្នុងរដ្ឋធម្មនុញ្ញអត់មានចែងពីគោរម3ពី4ផងឬច្បាប់លោកអាងលើច្បាប់អីដែលថាខុសច្បាប់ហ្នឹងប្រកាស41ថ្មីនៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាចែងថាការអនុម័តទាំងឡាយត្រូវយកតាមមតិភាគច្រើនដែលមានកំណត់ក្នុងរដ្ឋធម្មនុញ្ញក្រៅពីនេះមតិភាគច្រើនដាច់ខាតនៃចំនួនសមាជិករដ្ឋសភាទាំងមូលត្រូវទុកជាបានការវាលែងតែមានការកំណត់ក្នុងច្បាប់ដោយឡែកលោកសំគុណធីមីនាយកប្រតិបត្តិអង្គការ Netflix បានលើកឡើងថាការប្រជុំរបស់សភាថ្ងៃទី11កញ្ញានេះនឹងមិនគ្រប់គោរមឡើយប្រសិនបើគណៈបកប្រឆាំងមិនចូលរួមសភាប្រជុំរបស់សម្រាប់ជាជាគោរម3ពី4បាទជាជា3ពី4មកខាងជាសម្រាប់នឹងករណីដែលសំខាន់ថាទៅឲ្យតឡាការបញ្ឈប់ការធ្វើការវិកបន្តចឹងណាបាទព្រោះនឹង3ពី4ច្បាប់ប៉ុន្តែគណៈបព្វជិជនលោកអត់មានស្លេកគ្រប់ទេណាតែមានតែពាក្យណាមកមួយទេទាក់ទងនឹងបញ្ហានេះលោកមាសនេះអ្នកវិភាគនិងជាអ្នកខ្លំមើលផ្នែកអភិវឌ្ឍសង្គមយល់ឃើញថាអ្នកនយោបាយនៅកម្ពុជាតែងតែបកស្រាយច្បាប់យកត្រូវទៅតាមតែសកម្មភាពរបស់ខ្លួនបើសិនជាប្រទេសយើងគិតថាយើងចង់ប្រកាន់យកនីតិរដ្ឋទៅណាអ្វីត្រូវសម្រេចទៅរដ្ឋធម្មនុញ្ញគឺយើងសង្កេតមើលដល់ហើយមានការព្រួយបារម្ភច្រើនដែលថាតែសកម្មភាពខ្លះរបស់អ្នកនយោបាយដែលធ្វើឡើងហាក់ដូចជាមានកំណត់ជាមួយនឹងរដ្ឋធម្មនុញ្ញហើយវាក៏ពិបាកនៅក្នុងស្រុកយើងនេះយើងមានអាកតាណាដែលទូមីសម្រាប់ធ្វើដើម្បីឲ្យដឹងថាតើច្រកណាមួយដែលអ្នកនយោបាយបរិបត្តិមកខាងនោះធ្វើឲ្យវាត្រូវទៅនឹងរដ្ឋធម្មនុញ្ញព្រោះអីម្នាក់ហ្នឹងតខាងថាវិជាយានបកស្រាយច្បាប់បកស្រាយរដ្ឋធម្មនុញ្ញឲ្យត្រូវទៅចំពោះរបស់ខ្លួនដែលជួយបានធ្វើបាទចា៎នេះវាជាបញ្ហាទីផ្សារមួយសម្រាប់ចូលទៅប្រទេសជាមួយនឹងប្រទេសទៀតទៅជុំបីទៅនឹងប្រទេសថៃក៏ជាមានប្រព័ន្ធតឡាការដែលអាចជួយទៅដល់នៅជាធរទៅពេលដែលមានដំណោះឬក៏វិបត្តិនយោបាយហើយតែសម្រាប់ប្រទេសយើងខ្ញុំមិនកំឃើញចាំតែក្នុងសម័យនេះគឺសម័យសង្គមមាននិយមក៏ដូចជាអ្នកណាដែលកាន់អំណាចអ្នកណាដែលមានអំណាចគឺនៅឯងអាចមានលទ្ធភាពនិងមានសមត្ថភាពក្នុងការបកស្រាយច្បាប់ឲ្យត្រូវទៅនឹងស្អីដែលគេបានធ្វើហើយអ្នកដែលអត់អំណាចគឺតែធ្វើរកគ្រប់បានជាមួយដែលខ្ញុំឃើញពីក្នុងសង្គមខ្មែរយើងលោកមាសនេះបន្តថាបើទោះបីជាគ្មានគណៈបកប្រឆាំងចូលរួមក៏សភានៅតែអាចអនុម័តបានដោយធម្មតារៀនសូត្រពីស្អីដែលយើងបានគ្រប់គ្រងកន្លងមកហើយនៅក្នុងជាតិដែលសភាទៅក្រងស្ថានភាពស្ថានមានវិបត្តិតែហ្នឹងគឺសម្រាប់ខ្ញុំវិញមើលទៅវាជាអត់មានអីដែលត្រូវពិបាកសម្រាប់ប្រជាធ្វើទេព្រោះអីអាហ្នឹងគឺជាមិនមានគណៈបកប្រឆាំងចូលក៏សភាឯកបកនេះក៏គេនៅតែធ្វើរឿងដែរបានអញ្ចឹងនេះជាកំហុសមួយរបស់យើងដែលយើងបាននេះគឺថានេះគឺជាផ្នែកមួយដែលต้องทำពីទទួលខុសត្រូវទៅក្នុងការគិតពីរឿង50បូក1បាទហើយនៅក្នុងលក្ខខណ្ឌនៃ50បូក1នេះគឺឃើញថាវាគឺថាការអាចមានលទ្ធភាពឲ្យអ្នកដែលមានអំណាចវាព្រៀបទៅលើគណៈបកប្រជាជនដែលមានអំណាចបាទអញ្ចឹងរឿងនេះវាគឺជាមិនមានអីចម្លែកទេយើងចង់ថាថ្ងៃស្អែកនេះអ្វីៗនឹងអនុម័តទៅដល់ទទួលទៅជាទៀតគឺក៏មិនមានគណៈបកប្រឆាំងក៏ដោយហើយវាត្រង់ថាបើសិនជាគណៈបកប្រឆាំងទៅចូលរួមនៅក្នុងបេក្ខជនសភាហ្នឹងគឺបានន័យថាគណៈបកប្រឆាំងហ្នឹងចូលរួមនៅក្នុងការយកមេបោះខ្លួនទៅដាក់នៅក្នុងមន្ទីរឃុំឃាំងដែរបាទចំពោះលោកសុនឆៃឯណោះវិញបានចាត់ទុកថាការសម្រេចរបស់សភាដែលមិនមានការចូលរួមពីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិទៅលើលោកកឹមសុខាយ៉ាងដូចនេះថាបាទជាការប្រជុំដែលមិនមានមូលដ្ឋានច្បាប់ហើយសេចក្តីសម្រេចនឹងមិនមានន័យអាចទៅប្រើប្រាស់បានទេប៉ុន្តែអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡង់ឆ្លើយតបថាអ
អានេះជាការយល់របស់គាត់មិនក្នុងច្បាប់វាអត់មានចែងយើងចង់ឲ្យមានច្បាប់ឲ្យចែងថាយើងចង់បានគោរព3ពី4ដែរប៉ុន្តែអត់រដ្ឋធម្មនុញ្ញអត់មានចែងទេហើយច្បាប់ណាក៏អត់មានចែងដែរមានតែប្រកាស41នៃរដ្ឋធម្មនុញ្ញដែលចែងថាបើក្នុងករណីដែលអត់មានចែងក្នុងរដ្ឋធម្មនុញ្ញការប្រជុំដែលអគ្គនាមកជាការដាច់ខាតទៅចូលច្បាប់ការអញ្ចឹងយើងចូលលើប្រកាស41នេះហើយដើម្បីនឹងប្រជុំបើអញ្ចឹងទៅយើងមិននឹងប្រជុំពេលម៉េចទេយើងអត់ប្រជុំអីកើតទេយើងអត់សម្រាប់ការទេប្រជុំពេញអង្គនឹងអត់បានប្រជុំពេញអង្គចំពោះលោកមាសនេះវិញយល់ថាអានេះបើសិនយើងលើនៅក្នុងលទ្ធិប្រជាធិបតេយ្យអានេះវាខ្វះចូលរួមមួយខាងទីរបស់គណៈបកមួយខាងទៀតនៅក្នុងរដ្ឋធម្មនុញ្ញបានចែងថាកម្ពុជាជាប្រទេសមួយដែលចូលរួមរបបការលបជាប្រទេសហើយមានអាជារដ្ឋាភិបាលមួយដែលអាស្រ័យទៅលើជាវិបត្តិយ៉ាងកាលណាបើសិនជាការសម្រេចនេះវាធ្វើឡើងដោយតែបកតែមួយមានកំណត់ជាមួយនឹងអ្វីដែលបានចែងរដ្ឋធម្មនុញ្ញវាមិនត្រឹមតែរឿងក្នុងបទជាផ្ទៃក្នុងទេបាទហើយសំខាន់ជារដ្ឋាភិបាលគួរតែនៅលើកត្តាបទជាផ្ទៃក្នុងហើយរដ្ឋធម្មនុញ្ញថាមួយដែលសំខាន់ជាសម្រាប់ប្រទេសរដ្ឋហើយលោកសុនឆៃបន្តថាលោកចង់ឲ្យសភាជួយអន្តរាគមន៍ដោះលែងលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញសូមឲ្យសភាអនុវត្តឲ្យត្រឹមត្រូវទៅតាមរដ្ឋធម្មនុញ្ញត្រូវការជំនាញអភ័យឯកសិទ្ធិសភានៃអ្នកតំណាងរាស្ត្រគឺត្រូវតែណែនាំឬក៏បញ្ជាក់ទៅអាជ្ញាធរនៃសមត្ថកិច្ចឲ្យដោះលែងអាដាមកឹមសុខាឲ្យមានសេរីភាពវិញបាទប៉ុន្តែលោកលេងវិញឡងបញ្ជាក់ថាបទចោទរបស់លោកកឹមសុខាមិនអាចផ្អាកដំណើរការអាជ្ញាធរមានសមត្ថកិច្ចបានទេរឿងលោកកឹមសុខាជាបទល្មើសក្បត់ជាតិធំណាស់ជាការក្បត់ជាតិធ្ងន់ធ្ងរគឺការចាក់ចូលនៅគុកជាមួយមហាអំណាចបរទេសដើម្បីទទួលរំលំរដ្ឋាភិបាលស្របច្បាប់ដែលជារៀងបោះឆ្នោតតាមលទ្ធិប្រជាធិបតេយ្យអញ្ចឹងជាឧបាយកលជាផែនការរបស់គាត់គឺកំពុងតែអនុវត្តទៅសប្តាហ៍នេះបានជាបទល្មើសដែលជាក់ស្ដែងហើយការដែលអាជ្ញាធរមានសមត្ថកិច្ចចាប់នឹងគឺថាជាការត្រឹមត្រូវហើយជាការទាន់ពេលវេលាបទល្មើសលោកកឹមសុខាមិនបានចាប់ទេគាត់តាំងគឺនៅត្រង់តែគាត់សារភាពស្គាល់ហ្នឹងហើយគាត់សារភាពស្គាល់គាត់តាំងចាក់ស្ដែងហើយដូច្នេះមិនអាចអត់អន់ឲ្យបានទេបាទចំណែកលោកសំគុណធីមីលើកឡើងចំពោះការចាប់ខ្លួនប្រធានគណៈបកប្រឆាំងរូបនេះយ៉ាងដូចនេះថាការចាប់ខ្លួនក្រៅពីសភាហ្នឹងគឺយើងឃើញសង្កេតមកទី1នីតិវិធីតុលាការកំពុងធ្វើការធ្វើសង្កេតនឹងករណីហ្នឹងហើយចំណុចទី2គឺថាសូមអន្តរជាតិលោកក៏បានពីមើលឲ្យសូមឲ្យដោះលែងណាដោយជាលក្ខខណ្ឌមកហើយថាសូមអន្តរជាតិលោកយល់ឃើញថាការចាប់ខ្លួនហ្នឹងមានមូលដ្ឋានច្បាប់ហ្នឹងហើយបានលោកសូមឲ្យដោះលែងទេបាទរីឯលោកមាសនេះបញ្ជាក់អំពីទស្សនៈរបស់លោកជំវិញការចាប់ខ្លួនលោកកឹមសុខាយ៉ាងដូចនេះថានេះវាដែលយើងមើលពីករណីលោកកឹមសុខានេះវាហាក់ដូចជាមិនមែនករណីតែមួយដាច់ដោយឡែកទេគឺវាមានរួមទាំងរឿងបទពិសោធន៍វាមានរួមទាំងបណ្ដឹងអង្គការ NTI វាមានរួមទាំងការទឹកកាសែត Cambodia Daily អីទាំងអស់នេះវាជាស្ថានភាពនយោបាយមួយដែលវាហាក់ដូចជាធ្លាក់មកនៅក្នុងវិបត្តិខ្ញុំមួយជាតទៅលើទីជាបច្ចុប្បន្ននៅក្នុងពេលនេះថាវាគង់រយៈពេលប្រមាណអាទិត្យគឺកើតឡើងនៅដំណើរទៅទាំងអស់ហើយបើយើងមើលអំពីយុទ្ធសាស្ត្រដែលនយោបាយក្របការពីមុនពិសេសនៅក្នុងលក្ខខណ្ឌនៃការនៃយុទ្ធសាស្ត្របទាវាយឆ្កែនោះមានឃើញថាអ្វីที่ធ្វើរួចស្រេចចាប់ខ្លួនលោកកឹមសុខាបាទចឹងនៅក្នុងស្ថានភាពបែបនេះបើយើងមើលអំពីថាតើការចាប់ខ្លួនវាជារឿងនយោបាយឬក៏ជារឿង